្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយអន្លើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាតែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ5កើតខែមិញឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃសៅរ៍ទី9ខែកុម្ភៈគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរព្រះសត្តនបិដកអង្គុត្រនិកាយនិវកនិបាតតើព្រះធម៌នោះព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងយ៉ាងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយព្រះធម៌ដែលព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងក្រន្តនាំមកធ្វើសក្តីឧបមាទៅនឹងអ្នកដឹកនាំខ្មែរទៅនឹងស្ដេចខ្មែរទៅព្រះសង្ឃខ្មែរទៅកាន់បណ្ឌិតពហុសូត្ររបស់ខ្មែរទៅកាន់សត្វលោកទាំងអស់ព្រោះធម៌របស់ព្រះអង្គអត់មានធម៌ខ្មែរធម៌របស់ព្រះអង្គអត់មានធម៌ស្ដេចធម៌របស់ព្រះអង្គអត់មានធម៌បណ្ឌិតពហុសូត្រធម៌សង្ឃគឺអត់ទេធម៌នេះគឺជាធម៌កំពូលគឺជាធម៌ឯកគ្មានពីរតែធម៌ឯកគ្មានពីរនេះគឺសំដៅទៅលើតែបកលអ្នកបដិបត្តិតែប៉ុណ្ណោះរីឯអ្នកមិនបដិបត្តិមិនគោរពទេព្រះធម៌នេះគឺដោយឡែកខ្ញុំលើកឧបមាធម៌ដែលប្រចាំក្នុងសន្តានទោះបីក្នុងផ្ទះក្តីទោះបីនៅក្នុងទីណាក្តីបន្ទប់ទឹកក្តីលំហនៃអាកាសក្តីព្រះធម៌គឺមានគ្រប់កន្លែងទាំងអស់តែប្រសិនបើព្រះសង្ឃនោះមិនយល់ធម៌គ្រាន់ថាបួសតាមតែប្រពៃណីព្រះធម៌នេះក៏អត់មានន័យអ្វីទាំងអស់បងប្អូនជនរួមជាតិខ្មែរទាំងឡាយរីឯន័យសំខាន់ខ្ញុំសុំទោសទៀតខ្ញុំលើកឧបមាសេចក្តីព្រះធម៌ដែលសំខាន់ក្រឡេកមើលសត្វឥន្ទ្រីដែលគេបានបីបមថ្នាំបំពេកូនរបស់គេកាលបើភ្លៀងបង្អោចោះមីលើពីលើនៃអាកាសហើយធាតុអាកាសក្តីត្រជាក់ក៏ដោយក៏សត្វឥន្ទ្រីនេះគេគ្រប់គ្រងកូនរបស់គេគេគ្រប់គ្រងសម្បុករបស់គេមិនអោយធ្លាក់ទៅក្នុងសក្តីអន្តរាយណាមួយដោយខ្មែរអ្នកដឹកនាំដោយស្ដេចខ្មែរដែលគ្មានលក្ខណៈសម្បត្តិនៃធម៌
សូម្បីតែនៅក្នុងសន្តានបន្តិចក៏ពុំមានបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្មែរដើរខុសធរហើយមានជោគមានជីកមានកោះមានបាញ់មានកាប់មានសម្លាប់មានតត់មានធាក់ព្រោះអ្វីព្រះចន្ទស្រីត្រូវបានត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយព្រះអង្គត្រូវបានត្រាស់សម្ដែងណាទេណាព្រះអង្គទ្រង់ត្រាស់សម្ដែងថាអនិច្ចវិជ្ជបលៈតើសក្តីនេះជ្រាលជ្រៅយ៉ាងណាបានន័យថាអនិច្ចវិជ្ជបលៈនេះគឺប្រកបដោយមនោកម្មមិនមានទោសមួយនេះហើយដែលហៅថាអនិច្ចវិជ្ជអនិច្ចវិជ្ជបលៈចុះប្រសិនបើប្រសិនបើអ្នកដឹកនាំខ្មែរមិនមានធោអនិច្ចវិជ្ជបលៈនេះទេចុះប្រសិនបើស្ដេចខ្មែរក៏មិនមានធោអនិច្ចវិជ្ជបលៈនេះផងដែរចុះប្រសិនបើប្រសង់បណ្ឌិតពហុសោតក៏មិនសំដែងសួរថាតើអ្នកណាទៅណោដើម្បីនឹងកិច្ចដើម្បីនឹងជៀសឲ្យផុតអំពីទង្វើអាក្រក់ដោយខ្មែរស្លាប់វល់លៀនក៏ព្រោះតែមេអ្នកដឹកនាំមិនមានធរនេះព្រោះតែប្រសង់ក៏មិនសំដែងមានតែប្រើអំពើហិង្សាឈូសកប់កាប់កោះដុតបំផ្លាញដោយអំពើខូខោអមនុស្សធម៌ដូច្នេះព្រះចន្ទស្រីលោកបានត្រាស់សំដែងថាមនាលភិក្ខុទាំងឡាយសង្ឃៈពលៈតាដោយម្ដេចព្រះអង្គទ្រង់បានត្រាស់សំដែងថាសង្ឃៈវត្ថុនេះគឺមាន4យ៉ាងគឺការឲ្យទាននោះមួយសុថាតាសង្គមខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាទាំងអស់ទាំងស្ដេចទាំងអ្នកដឹកនាំទាំងព្រះសង្ឃទាំងរះខ្មែរទាំងបណ្ឌិតពហុសោតទាំងអស់សុថាតាប្រកបដោយសង្ឃៈវត្ថុនេះមាន4យ៉ាងនេះគឺការឲ្យទានដល់គ្នានឹងគ្នាឬគឺឬយ៉ាងណាផ្ទុយទៅវិញបើនិយាយអំពីអ្នកកាន់ព្រះពុទ្ធសាសនាវិញសម្គាល់យល់ថាកាលបើយកបាយទៅប្រគេនដល់ព្រះសង្ឃក៏បានបុណ្យខ្ញុំមិនបដិសេធទេខ្ញុំមិនបដិសេធទេស្ដាប់ឲ្យតន់ក៏ប៉ុន្តែអ្នកឲ្យទាននេះនិយាយអំពីថាត្រូវចុះតាមអង្គធម៌បានចុះប៉ុន្តែការឲ្យទាននេះហៅថាអមិសៈនេះកុសលមិនបានផលទូលំទលាយនឹងចម្រើនទេត្រង់ដែលហៅថាមិនទលំទលាយមិនចម្រើននេះហើយខ្ញុំបានពោលច្បាស់ថាគឺខ្មែរកើតកលយុគនេះគឺមកអំពីការមិនយល់ការមិនដឹងនឹងហើយបងប្អូនជន់រួមចិត្តខ្មែរទាំងឡាយលមមដល់ពេលវេលាណាទេណាបងប្អូនចេះសិក្សារៀនសូត្រខ្ញុំសុំអង្វរបើព្រះសង្ឃមិនសំដែងបើព្រះសង្ឃមិនប្រាប់នេះក៏ជាវិបត្តិរបស់បងប្អូនពីព្រោះបងប្អូនជន់រំជើបខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាយល់ច្រឡំរហូតដល់ 99% យល់ឃើញថាព្រះសង្ឃជាអ្នកឲ្យកុសលហើយខ្លួនឯងក៏ចាំទៅទទួលពរជ័យសពសាតការពីព្រះសង្ឃនេះគឺខុស 100% សុថាតាហេតុអ្វីបានតែខ្ញុំនិយាយថាខុស 100% ចុះបើយើងរងចាំតែយ៉ាងហ្នឹងហើយបើយើងដឹងដល់ខ្លួនឯង
ដើម្បីនឹងកំឲ្យចំណាយពេលនឹងទៅទទួលនៅពីព្រះសង្ឃសុថាតាមួយណាប្រសើរជាងនេះហើយដែលខ្ញុំពោលថាការដឹងដោយខ្លួនឯងការបដិបត្តិដោយខ្លួនឯងគឺមានអត្ថន័យល្អសំខាន់យ៉ាងដូចនេះឯងដូច្នេះការឲ្យទានខ្មែរមិនមានកំណត់ឲ្យទានទលំទលែងដោយសង្គមនិងសាសដតីទេនិយាយពាក្យច្បាស់ពាក្យថាឲ្យទានមែនសីហមនីហ៊ុនសែនមានការឲ្យទានមែនឲ្យទានទៅដល់ចិនឲ្យទានទៅដល់ជនជាតិយួនមកនៅទឹកដីខ្មែរដើម្បីធ្វើបាបរះខ្មែរនេះសីហមនីដូច្នេះសង្កហការឲ្យទាននេះសីហមនីក្តីហ៊ុនសែនក្តីលោកអ្នកសំដែងធោះក្តីមិនបានស្មើនឹងសត្វអន្ត្រីដែលគេចេះបីបំថ្នាំបំពេគឺការឲ្យទានកូនរបស់គេគេចេះក្របដណ្ដប់ឲ្យកូនគេកក់ក្តៅនេះមកអំពីសង្កហធោះដែលគេមានដូច្នេះការឲ្យទានទី1គឺខ្ញុំលើកច្បាច់មកយ៉ាងដូច្នេះឯងចំណែកឯការពោលពាក្យជាទីស្រឡាញ់នេះក៏ឈ្មោះថានៅក្នុងទានដ៏ល្អដែរចុះប្រសិនបើមេអ្នកដឹកនាំពោលសម្ដីជន់ពេលអសរុះផរុសវេចាសំផបលាបៈបេសនាវេចាមុសាវេទៈក្នុងសន្តានសតើវេយបំបាយថ្មិញសតើវេយនឹងកលឫស្សីសតើសម្លាប់បាញ់កាប់ចាក់អស់100 200វាមានប្រយោជន៍អីនេះហើយដែលហៅថាមេថ្មិលបងប្អូនជនរួមជាតិខ្មែរទាំងឡាយយើងរកអ្នកសំដែងធោះឲ្យត្រូវឲ្យត្រង់ប្រាប់ឲ្យបានល្អតាមសង្ឃៈធម៌នេះមិនមែនទេទោះបីអ្នកដឹកនាំពោលពាក្យអសរុះទោះបីអ្នកដឹកនាំពោលពាក្យអាក្រក់ជួជាតិទូរយុសយ៉ាងណាដូចជាជន់ពេលយ៉ាងណាហើយថែមទាំងសម្លាប់ខ្មែររាប់លានយ៉ាងណាក៏សង់ខ្មែរស្ងាត់ដូចរកអ្វីមកប្រៀបមិនបានបណ្ឌិតពហុសោតស្ដាច់ស្ងាត់ដូចភ្លើងណាស់ទេណាសត្វកង្កែបឃើញភ្លើងសួរថាចុះប្រសិនបើខ្លាចប្រសិនបើមិនហ៊ានពោលយ៉ាងហ្នឹងយើងដើរត្រូវសង្ឃៈធម៌នេះបានមកអំពីណានេះគឺបទទី1បទទី2ពោលគឺការពោលពាក្យជាទីស្រឡាញ់ខ្ញុំបានពោលហើយហ៊ុនសែននេះគឺមិនមានពោលពាក្យជាទីស្រឡាញ់ទេមានតែអាមឹងមានតែការប្រមាថមានតែពាក្យពេចន៍ទាំងឡាយប្រៀបបានដូចជាពាក្យជន់ពេលទូរយុសក្នុងសង្គមរបស់លោកមនុស្សលោកណាទេណានេះគឺបទទី2បទទី3ការប្រព្រឹត្តអំពើជាប្រយោជន៍ខ្ញុំដូចជាមិនបាច់បញ្យល់ទេបើនិយាយអំពីការប្រព្រឹត្តអំពើជាប្រយោជន៍វិញបកបញ្ច្រាស់ហ៊ុនសែនហើយនឹងសីហមនីនេះគឺគ្មានទេបើគ្មានហើយមានសង្ឃបណ្ឌិតពហុសោតសំដែងប្រាប់ក៏ជាការប្រសើរផ្ទុយទៅវិញក៏មិនមានចុះបើយើងទាំងអស់គ្នាវាមិនមានទាំងអស់គ្នាយ៉ាងហ្នឹងសុថាតាការលូតលាស់រីកចម្រើនមកពីណាបានខ្ញុំដូចជាគួរឲ្យខ្មាស់សត្វអន្ត្រីណាស់មើគេចេះក្រាបបីបំតាមបំពេកូនរបស់គេឲ្យរញងខ្ញុំរលឹកចាប់ផ្លឹកបាត់ព្រះកម្ពីព្រះសុតន្តបៃដកភៈ15
រលឹកចាស់ផ្លឹកនៅពេលដែលព្រះរាជាប្រកបដោយទស្សពិតរាជធរព្រះរាជាប្រកបដោយធរ5ប្រការព្រះរាជាប្រកបទៅដោយបានសក្តីថាអង្គ5ព្រះរាជាប្រកបទៅដោយអាជីវៈបរិសុទ្ធ5ព្រះរាជាប្រកបទៅដោយគុណសម្បត្តិអបាសកដល់ប្រសើរ5បងប្អូនជនរំចិត្តខ្មែរទាំងឡាយកាលនោះអ្នកស្រុកប្រជារាស្ត្រទាំងប្រុសទាំងស្រីសូមបីតែទ្វារផ្ទះក៏គេមិនបាច់ចាំបាត់ផងសូមបីតែឱកាសដែលគេបីបំថ្នាំបំពេកូនគេគេបញ្ចើតកូនគេដាក់លើដើមទ្រូងព្រោះសបាយមកអំពីព្រះរាជាអ្នកដឹកនាំប្រកបដោយធម៌ចុះបើជន់ទាំងអស់នេះគ្មានស្គាល់ធម៌យ៉ាងនេះសួរថាតើសេចក្តីសុខបញ្ចើតកូននៅលើដើមទ្រូងនឹងបានមកអំពីណានេះហើយដែលហៅថាគ្មានប្រយោជន៍ទេណាប៉ុន្តែព្រះគម្ពីរលោកពោលថាការប្រព្រឹត្តអំពើជាប្រយោជន៍ដល់អ្នកណាគេត្រលេចមើលសត្វអន្ទ្រីការប្រព្រឹត្តណាទេណាអំពើជាប្រយោជន៍គេនាំបានមកនៅចំណីអាហារដែលជាធម្មជាតិរបស់សត្វតិរិឆានផងក៏គេចេះចឹកចេះជ្រៀកចម្រៀកបញ្ចុកកូនរបស់គេឲ្យទទួលបាននៅភាពកក់ក្ដៅនេះហើយហៅថាបុណ្យរះខ្មែរលមមដល់ពេលសាងបុណ្យហើយស្ដេចខ្មែរលមមដល់ពេលសាងបុណ្យហើយព្រះសង្ឃខ្មែរលមមដល់ពេលសាងបុណ្យហើយបើមិនព្រមសម្ដែងមិនប៉ុនព្រមពោលបុណ្យគឺមិនកើតទេនេះបទទី3បទទី4ភាពជាអ្នកណាស់ទេណាតាំងខ្លួនស្មើបងប្អូនជនរួមចិត្តខ្មែរទាំងឡាយខ្ញុំរលឹកចាប់ផ្លឹកទៀតហើយតាមបទព្រះគម្ពីរព្រះអធិកថាបរមត្តចរិកៈលោកពោលថាស្រវឹងពាក្យថាស្រវឹងនេះមិនមែនតែត្រឹមមេអ្នកដឹកនាំស្ដេចទេមិនមែនត្រឹមតែអ្នកដឹកនាំដោយលោកហ៊ុនសែនទេសូមបីតែសង្ឃក៏អាចថាស្រវឹងនិងអំណាចនិងលាភសក្ការៈនិងរាជាគណៈដែរពីព្រោះអ្វីពីព្រោះកាលបើមិនប្រាប់រឿងពិតកើតក្នុងសង្គមសង្ឃនោះក៏នឹងធ្លាក់ចូលចុះទៅក្នុងរង្វង់ណាទេណាធរដែលជាអកុសលដូច្នេះការប្រព្រឹត្តស្មើនេះគឺមិនមែនទេមានតែធ្វើបាបមានតែជិះជន់ចុះបើមិនស្មើយ៉ាងហ្នឹងសួរថាតើសង្គមនោះស្មើមិនមានហើយរដាប់រដប់ហើយសក់កើតមកអំពីណាបានបងប្អូនជនរួមជាតិខ្មែរទាំងឡាយទៀនណាទេណាក្នុងសង្ឃៈវត្ថុមាន4ប្រការយ៉ាងដូចនេះឯងព្រះចិនអាស្រ័យត្រាស់ថាមនុស្សភិក្ខុទាំងឡាយបណ្ដាការពោលពាក្យជាទីស្រឡាញ់ទាំងឡាយការពោលពាក្យជាទីស្រឡាញ់ដល់ប្រសើរនោះបំផុតនោះគឺធម្មកថារោឯណាបានធម្មកថាណាទេណាពាក្យថាធម្មកថានេះបើនិយាយអំពីលោកអ្នកបុស្សប្រើពាក្យនេះខុសរហូតដល់ 90% ពាក្យថាធម្មកថានេះបើលោកនោះមិនសម្ដែងរឿងពិតមិនសម្ដែងអំពីបរមត្ថលោកនោះមិនឈ្មោះថាជាធម្មកថាទេចុះអ្វីទៅណាដែលហៅថាបរមត្ថសច្ចភាពរឿងពិតរូបកាយសត្វលោកក
ើតមកនេះគឺប្រកបដោយណេះតេណាតុកតោជាសំណំជាដំណំកាលបើតុកតោកើតជាដំណំយ៉ាងដូច្នេះហើយត្រូវតែបញ្យល់ទៅលើអ្នកដឹកនាំត្រូវតែបញ្យល់ទៅកាន់ស្ដេចថាអ្នកទាំងឡាយគប់កបីសាងអំពើល្អឲ្យច្រើនកុំកបីសាងទង្វើអាក្រក់ព្រោះថារូបកាយគេឯងយើងគ្រប់គ្នាស្ថិតនៅក្នុងលក្ខណៈ5ប្រការរូបប្រៀបបានដូចជាដំណីពពុះទឹកវេទនាប្រៀបបានដូចជាក្រពេញទឹកសញ្ញាប្រៀបបានដូចជាប្រេងថ្ងៃសង្ខារប្រៀបបានដូចជាដើមចេកចិត្តគឺជាកលមយាក្រឡេកមើលសត្វអន្ទ្រីបើដូច្នោះអ្នកទាំងអស់នេះមិនបានស្មើនឹងសត្វអន្ទ្រីទេចឹងណាទេណាសំខាន់ណាស់បងប្អូនជនរំចិត្តខ្មែរទាំងឡាយប៉ុន្តែការមិនដឹងការមិនយល់នេះហើយដែលជាទោសដែលជាវិបត្តិធ្វើឲ្យខ្មែរកើតកលយុគក្នុងសង្គមឥតឈប់ឈររហូតទៅដល់ខ្មែរសឹងតែបាត់ស្រមោលនៃចិត្តចេញអំពីដែនខណ្ឌនៃពិភពលោកនេះផងក៏មិនដឹងចឹងណាទេណាព្រះសាស្តាត្រាស់សម្ដែងបន្តទៀតថាទៀនដែលភាសាបំផុតនោះគឺធម្មទៀននេះគឺសំខាន់ណាស់ប៉ុន្តែមុននឹងដល់ចូលធម្មទាននេះលោកពោលច្បាស់ថាមនរភិក្ខុទាំងឡាយបណ្ដាទានទាំងឡាយទានដែលប្រសើរបំផុតនោះគឺធម្មទានមនរភិក្ខុទាំងឡាយបណ្ដាពោលពាក្យជាទីស្រឡាញ់ទាំងឡាយការពោលពាក្យជាទីស្រឡាញ់ដល់ប្រសើរបំផុតនោះគឺធម្មកថាខ្ញុំពោលហើយសំដែងធោះរឿយរឿយដែលសំដែងទេកុំឲ្យតែនាំបរិស័ទធ្លាក់ក្នុងជ្រោះជ្រៅគ្រោះកាយដល់ត្រកូលត្រូវការស្ដាប់ដល់អ្នកត្រូវការស្ដាប់អ្នកផ្ទៀងត្រជាស្ដាប់មនរភិក្ខុទាំងឡាយបណ្ដាការប្រព្រឹត្តអំពើឲ្យជាប្រយោជន៍ទាំងឡាយការប្រព្រឹត្តអំពើឲ្យជាប្រយោជន៍ដល់ប្រសាបំផុតនោះគឺបកលអ្នកញញជនមិនមានសទ្ធាឲ្យកាន់យកឲ្យតាំងនៅឲ្យតម្កល់សពក្នុងសធាសម្បត្តិញញជន់ទ្រុសិលឲ្យកាន់យកឲ្យតាំងនៅឲ្យតម្កល់សពក្នុងសិលសម្បត្តិនេះហើយបនចុះប្រសិនបើចុះប្រសិនបើមិនសំដែងឲ្យប្រាថ្នាបនសួរថាតើបននោះនឹងបានមកអំពីណាបងប្អូនជនរំចិត្តខ្មែរទាំងឡាយខ្មែរដើរខុសធរចឹងណាតែណាញញជន់ទ្រុសិលឲ្យកាន់យកឲ្យតាំងនៅក្នុងសិលសម្បត្តិញញជន់អ្នកមានសក្តីកំណាញ់ឲ្យកាន់យកឲ្យតាំងនៅឲ្យតម្កល់សុខក្នុងចាគៈសម្បត្តិញញជន់អ្នកមិនមានសទ្ធាមិនមានបញ្ញាឲ្យកាន់យកឲ្យតាំងនៅឲ្យតម្កល់សុខក្នុងបញ្ញាសម្បត្តិមនរភិក្ខុទាំងឡាយភិក្ខុទាំងឡាយបណ្ដាភាពជាអ្នកតាំងខ្លួនស្មើទាំងឡាយភាពជាអ្នកតាំងណាតែណាស់ខ្លួនស្មើដល់ប្រសាបំផុតនោះគឺរហូតដល់ថ្នាក់សោតាបណបកលចុះប្រសិនបើខ្មែរមិនបានធ្វើដំណើរសូមបីតែសង្ឃក៏មិនធ្វើដំណើរទៅកាន់ទីនោះសូមបីតែស្ដេចក៏មិនដឹងធោសូមបីតែអ្នកដឹកនាំក៏មិនដឹងធោសួរថាតើពន្លឺនៃសេចក្តីសុខរបស់ខ្មែរនឹងកើតបានមកអំពីណាបងប្អូនជនរំចិត្តខ្មែរទាំងឡាយការអត្ថាធិប្បាយស្រាយបំភ្លឺអំពីសង្កហវត្ថុដែលមាន4ប្រការដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ